ហេម៉ូនី ចា ធ្វើអីហ្នឹង លេង នេះគេ Demon Slayer. Demon Slayer មែន លេង anime. ពីណា anime ហ៎ ជូននឹងមិន anime. ពីណា នេះនេះ ទាំងអស់ហ្នឹងឯង ចា ទាំងអស់ហ្នឹងគេហៅ anime anime stand. ហ៎ Anime stand. ហើយក៏ឯងស្គាល់តួអង្គទាំងអស់ហ្នឹងអត់ ស្គាល់ ស្គាល់នេះឈ្មោះអីនេះ Ikoro Obanai. ហ៎ Ikoro Obanai. អ៊ីការ៉ូ Obanai. ជប៉ុន តុក្កតាជប៉ុន តុក្កតាជប៉ុនមើលម៉ាក់មើលមុខតិចមើលមើលមុខតុក្កតាតិចមើលអូហើយស្គាល់ណាទៀត ស្គាល់ទាំងអស់ ស្គាល់ទាំងអស់ហើយណាស្គាល់អីទៀតមើលប្រាប់ឈ្មោះម៉ាក់ខ្លះមើលម៉ាក់អត់ដែរស្គាល់សោះ អានេះ Himejima Kyoumei. អីគេ Himejima Kyoumei. អញ្ចឹងនេះទៀតអាណាទៀតមើលប្រាប់ម៉ាក់មើល អានេះ Hashibira Inosuke. ណូសកេ Ino Hashibira Inosuke. អញ្ចឹងអឺអីទៀត អាសក់ពលឹងអីគេនេះអាហ្នឹង Akashuma Zenitsu. អញ្ចឹងអីទៀតកូន អានេះ Tokito Mushiro. អឺ Tokito Mushiro. អីទៀត Kamado Nezuko. អាហ្នឹងហ៎ ចា មើលម៉ាក់មើលមើលចំទីមើលស្អីមុខមិញដូចអីគេ អាហ្នឹង Kamon Demon, Kamon Demon. Demon មិញ បិសាច ហួចទៅខ្លាចទៅជា មនុស្ស ហើយជាមនុស្សវិញ បី អញ្ចឹងអឺហើយណាទៀតអាណាឈ្មោះអីទៀត អានេះ Kanroji Missouri, Kanroji Missouri. ឈ្មោះតែមួយទេអូក្អាវាដូចគ្នាតាហឹមអីទៀត អានេះ Makomo, Makomo. អញ្ចឹងតុក្កតាជប៉ុនហ្នឹងអង ចាអានេះ Daki អាហ្នឹង Demon អ៊ំស្អប់ អញ្ចឹងមិនបានស្អប់មើលម៉ាក់មើលមុខវិញតិចមើល វាវាអាពេលហ្នឹង មុខ cute ដូចនឹងស្អប់ដែរ អត់ទេវាវាវាអឺអីគេវាជា Demon ហើយទៅវាវាយគ្នាមួយ Nezuko ទៅ Nezuko ខឹង អញ្ចឹង ហើយទាត់វាឡើងចង់ងាប់ឡើងឈាមជើង អូ អានេះអ៊ុយស៊ុយ Tengen ចូលរួមវាយក្នុងអាវៈនេះដែរ អឺអានោះស្អីគេជួយគេ អ៊ុយស៊ុយ Tengen. តួតួអីគេតួល្អហើយតួអាក្រក់ Hashira. អត់ដឹងទេម៉ាក់មិនដែលមើលផងណា Kojo Shinobu អាហ្នឹង Hashira ដែរ អឺ អាហ្នឹង Hashira អានេះ Hashira ពីរនេះហើយនេះក៏ Hashira ដែរហើយ Mushiro ក៏ Hashira, Shomei ក៏ Hashira នេះក៏ Hashira, Hashira ប៉ុណ្ណោះ ហា Hashira. ស៊ីរ៉ានោះស្អីគេ អឺក្រុមក្រុមកំចាប់បិសាចកម្រិតកម្ពូល អញ្ចឹង ហើយនេះ ហើយកំចាត់ឈ្នះអត់ ឈ្នះក៏ប៉ុន្តែមានតអីគេងាប់អស់ហើយពួកនេះងាប់ទាំងអស់ងាប់ទាំងអស់តែមានទទួលអង្គពីរនាក់ទេនៅសល់មាន Giyu ហើយនិង Sanami. ក្រែងមានអត់ អត់ផង អត់មានរូបហ្នឹងឯង អត់អត់បានចំប៉ាទាំងទៀត អត់បានសម្បត្តិទេទៀត អានេះតាមពិតអានេះមានតួអង្គមួយទៀតតួអង្គ Tanjiro តែអូនបានតែមានតែពីរហ្នឹងអាហ្នឹង Demon Slayer ថ្នាក់ក្រោម អឺ នេះអានេះប្អូនស្រីរបស់តួអង្គឯក ណាហ្នឹងហើយ ហើយនេះ Demon នេះ Hashira ដែរ Hashira នេះហើយអានេះ Makomo Demon Slayer ក៏មិនតែស្លាប់បាត់ហើយស្លាប់ដោយសារបិសាចកំពិកំប៉ក់ចានកំប៉ុង អឺលយអាក្បៀស្គាល់ទាំងអស់ហា